សួស្តីដល់អ្នកគ្នាស្វាគមន៍មកកាន់ Channel កូនទាសម្រាយរឿងសូមតើគ្នាជួយ Like Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងថ្ងៃនេះ admin បានលោកយករឿងថ្មីទៀតឲ្យមកសម្រាយជួយតើគ្នាទស្សនារឿងនេះមានចំណងជើងថាស្រឡាញ់ពេកចុងក្រោយបងក្បត់អូនមួយរឿងចប់បើកឆានដំបូងនៃសាច់រឿងរបស់យើងមកនេះគឺជាតួស្រីរបស់យើងដែលមានឈ្មោះថាស៊ឺយូថ្ងៃនេះគឺជាថ្ងៃល្អរបស់តួស្រីរបស់យើងរៀបការជាមួយនឹងមនុស្សប្រុសម្នាក់ដែលគាត់ស្រឡាញ់តែចៃដន្យអីបែរជាមនុស្សប្រុសម្នាក់នេះរៀបចំពិធីមង្គលការមួយនេះមិនមែនដើម្បីតែឲ្យតួស្រីយើងនឹងគឺត្រូវមកធ្វើជាភរិយាគេអីត្រឹមត្រូវទេគេបានបោកប្រាស់តួស្រីរបស់យើងគ្រប់សពបែបយ៉ាងធ្វើបាបចិត្តតួស្រីរបស់យើងហើយតួស្រីយើងគេធ្វើបាបប៉ុណ្្នឹងឯហ្នឹងការលើកហ្នឹងគេដេញតួស្រីយើងចេញពីផ្ទះផងអីផងតែបែរជាតួស្រីរបស់យើងគេលៀងលួងតែបន្តិចហ្នឹងណាក៏តួស្រីយើងក៏ជឿស្លងហើយក៏គិតថាបរិមម្នាក់នេះគាត់នៅតែអាចរួមរស់ជាមួយនឹងគេបានបន្តទៀតតែឥឡូវនេះដែរតួស្រីយើងក៏នឹកដល់ពេលវេលាមួយគាត់ហើយគឺវាថាបានបាត់បង់មកពេលប្អូនប្រុសរបស់គាត់ម្នាក់ហើយឥឡូវនេះគឺតួស្រីរបស់យើងគាត់ចង់ឲ្យមានរឿងបែបហ្នឹងទៀតនោះទេតែយ៉ាងណាក៏ដោយតួស្រីរបស់យើងគាត់អត់មិនដឹងថាត្រូវធ្វើបែបម៉េចហើយពេលហ្នឹងតួប្រុសរបស់យើងហ្នឹងណាគាត់ក៏នឹកឃើញណាព្រោះអីការគ្រោះថ្នាក់មួយហ្នឹងគាត់ក៏គិតថាមកពីប្អូនប្រុសរបស់តួស្រីរបស់យើងតាមតួស្រីតួស្រីមិនស្ដាប់តាមអីចឹងទៅហើយតួស្រីយើងណាគាត់ក៏នឹកឃើញគ្រប់ពេលវេលាគ្រប់យ៉ាងដែលគាត់នឹងនៅជាមួយនឹងហួយយន់ហ្នឹងហ្នឹងថាបែបនឹកបែបម៉េចអីចឹងទៅដែលតួស្រីរបស់យើងគឺមិនដែលដឹងសោះណាថាមនុស្សប្រុសម្នាក់នេះយកគាត់មកនេះគឺដើម្បីតែសងសឹកតាមមុខគាត់តួស្រីយើងស្មានថាគេនឹងណាគឺនឹងល្អជាមួយគាត់តែចុងក្រោយគឺបែរជាមានរឿងបែបនឹងកាត់ឡើងទៅវិញណាធ្វើឲ្យតួស្រីរបស់យើងគាត់មិននឹកស្មានថាមានរឿងបែបនឹងហើយគាត់ក៏ស្រឡាញ់ពួកគេខ្លាំងតួស្រីយើងគាត់ចុកចាប់ខ្លាំងណាស់មនុស្សដែលគាត់ជឿទុកចិត្តសពគ្រប់ប៉ុណ្ណាបែរជាធ្វើបាបនឹងដាក់លើតួស្រីយើងទៅវិញស្រាននៅលើតុទាំងអស់គេក៏បានប្រមូលយកមកចាក់ទៅលើតួស្រីរបស់យើងឡើងខ្ទេចជោគជាំពេញខ្លួនរបស់តួស្រីរបស់យើងតួស្រីរបស់យើងវិញគាត់ក៏បានប្រាប់ថាអញ្ចេះក៏ធ្វើបាបនឹងបានដែរឲ្យតួស្រីក៏បាននិយាយថាបើសិនជាមិនចង់ឲ្យគេចាក់ទេផឹកទៅតែតួស្រីក៏ថាគាត់ផឹកស្រាតកោទេតែយ៉ាងណាក៏ដោយអត់មានណាគេស្ដាប់តួស្រីយើងទេសូម្បីតែមនុស្សប្រុសម្នាក់ដែលតួស្រីរបស់យើងហ្នឹងណាបានសម័យថានឹងពឹងផ្អែកទៅលើគេគ្រប់សពបែបយ៉ាងនៅពេលនេះអនាគតតែឥឡូវនេះគឺបានឃើញជាក់ស្ដែងតែម្ដងថាមនុស្សប្រុសម្នាក់នឹងពិតជាគាត់ពិតជាមិនអាចនៅជាមួយគេបានពិតមែនតួស្រីយើងណាគឺគាត់អត់សមវគូហើយយើងនឹងខ្លាំងណាថាកុំឲ្យធ្វើបាបគាត់ចេនចោតែតួស្រីរបស់យើងនឹងណាគាត់នៅតែមិនអាចហើយគេយកតួស្រីរបស់យើងធ្វើបាបដល់ឆ្អែតឆ្អន់ហើយក៏បានបោះលុយបោះកាក់ឲ្យតួស្រីយើងហើយមិនមែនហុចធម្មតាឲ្យតួស្រីទេគឺបោះឲ្យតួស្រីរបស់យើងនឹងណាគឺប្រមូលទៅដូចជាតួស្រីរបស់យើងនឹងណាគឺលមោបជាមួយនឹងលុយរបស់គេខ្លាំងណាស់តួស្រីយើងណាគឺមាននៅជាមួយគេនឹងណាគឺក្តៅក្តីស្រឡាញ់ពិតប្រាកដតែមនុស្សប្រុសម្នាក់នឹងណាគឺអាក្រក់ជាមួយគាត់ខ្លាំងតួស្រីរបស់យើងជួបមនុស្សប្រុសពីរនាក់នៅក្នុងពេលតែមួយម្នាក់ម្នាក់ចេញមកមួយមួយគឺសុទ្ធតែកម្ពូលតែម្ដងច្រឹកអន់ដូចគ្នាតួស្រីរបស់យើងវិញណាគាត់គឺប្រៀបថាអត់បានចេញចំណាផ្ទេផ្ទះរបស់គាត់ក៏គាត់គ្មាននៅផងដែរអញ្ចឹងហើយគាត់នៅរបៀបថាកេងនៅគៀនចដើនឹងដល់ពេលហើយយីគេហើយយន់នឹងគឺចេញមកក្រៅមកគេក៏បានបដើនាងយូរូនេះយកមកដើរគៀកកាត់ចិត្តគ្នាហើយក៏បង្ខ្វល់ជាមួយតួស្រីពេលតួស្រីយើងក៏ខំមិនខ្វល់ក៏បានលើកតួស្រីយើងនឹងចូលមកក្នុងបន្ទប់ហើយគេឲ្យតួស្រីមកមុខគេច្បាស់ភ្លាមហើយតួស្រីយើងក៏បិទភ្នែកមិនចង់ឃើញភាពឈឺចាប់នឹងទេតែគឺហើយយន់នឹងគឺនៅតែចាប់ឲ្យគូស្រីរបស់យើងនឹងគឺមើលឲ្យចំទៅថាតួស្រីរបស់យើងគឺបែបណាអញ្ចឹងហើយពេលនឹងគឺតួស្រីរបស់យើងគាត់ក៏បានប្រាប់ថាគាត់គ្មានថ្ងៃបកគលខ្លួនប្រាំរបស់គាត់នឹងឲ្យទៅហើយយន់មនុស្សប្រុសដែលបានធ្វើបាបចិត្តរបស់គាត់បែបហ្នឹងទេអញ្ចឹងទៅគឺហើយយន់នឹងក៏ខឹងជាមួយតួស្រីរបស់យើងជាខ្លាំងព្រោះពេលហ្នឹងតួស្រីយើងគាត់ក៏បាននិយាយថាតួប្រុសរបស់យើងគឺគ្មានថ្ងៃជំនួសបានហើយស្រាប់តែពេលហ្នឹងដែរនេះនាងយូរូនឹងមិនដឹងជាការស្អីនោះទេនាងក៏ធ្វើកពប់ថ្នាំឡើងអញ្ញាឡៃនឹងពេលហ្នឹងហើយនាងយូរូនឹងនាងក៏ប្រាប់តួប្រុសយើងណាថានាងគឺមានជំងឺមួយធ្ងន់ខ្លាំងមែនតើក្លៀនរបស់នាងខូចមកជាហៀងអញ្ចឹងហើយនាងគឺត្រូវការកលៀនមួយទៀតដើម្បីតែផ្លាស់ប្ដូរតួអពេលហ្នឹងហើយយន់ក៏សម្លងទៅកាន់តួស្រីហើយក៏បានថាតួស្រីមានមកគូតអញ្ចឹងហើយចែកមួយតែម្ដងទៅតួស្រីយើងក៏បាននិយាយថាគាត់ត្រូវការតែតែគេក៏បានថានេះលុយយកទៅអស់ទៅតួស្រីរបស់យើងវាកលៀនឲ្យទៅកាន់អ្នកស្រីជាងល្អយូរូនឹងទៅហើយតួស្រីយើងនឹងចង់បកាយចង់រតនាក៏អត់រួចដែរព្រោះអីប្រុសម្នាក់នេះគឺបានចាប់តួស្រីរបស់យើងនឹងគឺຕົកនៅគេហ្នឹងអញ្ចឹងហើយទោះបីជាតួស្រីរបស់យើងគាត់បកាយថាគាត់គឺឈឺបែបម៉េចបែបម៉េចក៏មិនស្រួលខ្លួនយ៉ាងម៉េចក៏ដោយក៏បរិសម្នាក់នេះគឺគ្មានថ្ងៃស្ដាប់តួស្រីយើងទេយ៉ាងណាក៏ដោយគេគឺត្រូវតែថែរក្សានាងយូរូនឹងគឺមកឲ្យបានតួស្រីរបស់យើងបន្ទាប់ពីគេយកកលៀនរបស់គាត់ហើយហើយនេះពេលហ្នឹងតួស្រីយើងគាត់ឲ្យរងតោទោសដល់កលាំងហើយសំខាន់អត់មានណាមើលតួស្រីយើងទេនេះឥឡូវនេះហើយគឺហើយយន់ហ្នឹងក៏ឆ្លៀតមកមើលថែនាងយូរូនាងយូរូនេះវិញនេះក៏ទៀមទាគ្រប់សពបែបយ៉ាងណាមុនចេញទៅឲ្យថប់នាង នាងទៅនេះទៅនេះអញ្ចឹងទៅពេលហ្នឹងគឺហៃយល់របៀបថាអញ្ចេះគេស្រឡាញ់តួស្រីតែធ្វើបាបចិត្តរបស់តួស្រីពេលឃើញតួស្រីរបស់យើងមិនខ្វល់នៅជាមួយនឹងប្រុសដតីគឺគេតែងតែខឹងជាមួយតួស្រីយើងសូម្បីតែពេលនៅតួស្រីយើងដើរចិត្តពេទ្យឲ្យវិញនេះដល់ពេលហើយក៏បានចាប់បង្ខំតួស្រីរបស់យើងជាបន្តតួស្រីក៏សួរណាថាឆ្អែតនៅពីព្រោះអីរឿងដែលគេធ្វើមកលើគាត់ហ្នឹងគឺវាច្រើនលើសលប់ច្រើនខ្លាំងណាស់ហើយហើយយន់ហ្នឹងគឺគេវាថាដូចជាមិនដឹងកំហុសរបស់គេតតសោះណានៅតែគិតថាតួស្រីរបស់យើងហ្នឹងគឺនៅតែនឹកដល់អ្នកចាស់ហើយគិតថាតួស្រីរបស់យើងហ្នឹងគឺជាមនុស្សស្រីវាថាដែលថោកថោកអីចឹងទៅគេចង់ធ្វើអីទៅលើតួស្រីរបស់យើងក៏បានតួស្រីក៏ថាបានតើឥឡូវនេះតួស្រីយើងគាត់សងំចង់ធ្វើអីគេធ្វើទៅតួស្រីយើងបានត្រឹមតែបង្ហូរទឹកភ្នែករបស់គាត់ព្រោះអីបើសិនជាគាត់រើនៅតែបរោះម្នាក់នេះគាត់តែគាត់អាក្រក់ចឹងហើយសងំតែម្ដងទៅចឹងទៅពេលហ្នឹងគឺហៃយន់ហ្នឹងក៏ធ្វើដូចថាមនុស្សហ្នឹងយឺអាក្រក់ខ្លាំងតែម្ដងហើយពេលនេះគឺនាងយូរូក៏ចេញពីមន្ទីរពេទ្យវិញហើយក៏ធ្វើចរិតត្រត្រដូចជាជិះស្លាប់អីចឹងទៅហើយពេលហ្នឹងក៏នាងបានសុំតួប្រុសរបស់យើងថាយប់នេះតួប្រុសអាចនៅគេងជាមួយនាងកណ្ដោបានដែរអត់ព្រោះអីគឺនាងអត់ចង់នៅម្នាក់ឯងទេចឹងហើយគឺតួប្រុសរបស់យើងនឹងគាត់ក៏បានថាបានតោះគាត់នឹងទៅចឹងទៅគឺតួស្រីរបស់យើងគាត់គឺមិនដឹងថាត្រូវនិយាយបែបម៉េចกันណាពីព្រោះអីដូចថាហើយល្ងាចនេះដែរនេះគឺតួប្រុសរបស់យើងគាត់គឺត្រូវរៀបចំខ្លួនឲ្យតួស្រីរបស់យើងចូលទៅក្នុងកម្មវិធីមួយពេលដែលចូលទៅដល់គេក៏បានសួរពីសម្បត្តិអញ្ជើញរបស់តួស្រីរបស់យើងអីចឹងទៅចឹងហើយគឺនាងយូរូនាងក៏បានវិថាជួយចេញឲ្យតួស្រីរបស់យើងតែម្ដងទៅណាហើយក៏ថាតួស្រីរបស់យើងហ្នឹងគឺវិថាជាកូនចៅរបស់នាងអ្នកធ្វើការនៅក្នុងផ្ទះរបស់នាងអីវិញនេះចឹងហើយតួស្រីយើងក៏មិនបានជាខ្វល់អ្វីច្រើនផងដែរគាត់ក៏បានព្រមតាមតែម្ដងទៅហើយនេះដល់ពេលហ្នឹងនេះនាងឲ្យតួស្រីរបស់យើងមកនេះហើយក៏បាយតួស្រីរបស់យើងហ្នឹងទៅផ្លាស់ប្ដូររោបមកសារជាថ្មីហើយបន្ទាប់មកទៀតមកនេះគឺតួប្រុសរបស់យើងហើយយន់ហ្នឹងគេក៏បានចូលមករកតួប្រុសរបស់យើងទៀតហើយហើយឥឡូវនេះដែរគឺស្រាប់តែថកែកូននេះគាត់ក៏បានចូលមករកហើយយន់ដល់បន្ទប់នឹងតែម្ដងហើយយន់នេះហើយគឺគេបានទៅជិះថាជពាក់នេះជពាក់នោះពីក្រុមហ៊ុនកន្លែងគេអីចឹងទៅចឹងហើយពេលនឹងតួស្រីយើងក៏ដឹងថាថកែនឹងគឺវាថាចិត្តឆៅខ្លាំងមែនតើតែគេចង់ធ្វើអីធ្វើនឹងហើយព្រោះអីវាថាបងធំដែរឡចឹងទៅពេលនឹងគឺតួស្រីរបស់យើងក៏ចង់ឲ្យតួប្រុសរបស់យើងចេញទៅក្រៅសិនទៅតែពេលនឹងគឺគេអត់តន់ចេញទៅណាទេចឹងហើយពេលនឹងសប្តាហ៍នាងយូរូនាងក៏បាននិយាយថាអាចដោះដូរខ្លួនរបស់តួស្រីរបស់យើងបានដែរតើនាងយូរូនេះនិយាយចឹងតែម្ដងណាអត់ហ៊ានលើកដាក់ខ្លួនឯងទេទៅលើកដាក់តួស្រីរបស់យើងទៅវិញចឹងហើយតកែធំហ្នឹងណាគាត់ក៏បានចាប់ច្បាច់កតួស្រីយើងហើយក៏សួរតួស្រីយើងស្ម័គ្រចិត្តមែនតួស្រីយើងគឺគាត់មានដឹងឆ្លើយទាំងអស់ចឹងហើយក៏គិតថាប្រកាសជាមែនហើយអញ្ចឹងទៅគាត់បានយល់ព្រមឲ្យតួស្រីរបស់យើងហ្នឹងមកជំនួសនោះទេពេលហ្នឹងដោយសារតែតួស្រីរបស់យើងមិនព្រមរបៀបថាចង់ជំនួសតួប្រុសរបស់យើងដែរអញ្ចឹងណាហើយសត្វទៅពេលហ្នឹងនេះដោយសារតែហើយយន់ណាខ្លាចតែតួស្រីយើងមានរបួសគេក៏បានជួយរងរបួសតួសម្រាប់តួស្រីរបស់យើងហើយថកែកូននេះវិញនេះគាត់គឺអត់ទុកទេអ្នកដដែលទៅចិត្តចិត្តគាត់អីចឹងទៅអញ្ចឹងហើយពេលហ្នឹងគឺហើយយន់ហ្នឹងក៏ជួយការពារតួស្រីរបស់យើងទប់ដីតួស្រីយើងជាប់យូរូបើសិនជានាងខ្លាចមានគ្រោះថ្នាក់នាងអាចចេញទៅមុនបានអញ្ចឹងទៅនៅពេលហ្នឹងគឺនាងយូរូនេះហ៊ានទៅណាទេដែលខ្លាចខ្លាចថាតួប្រុសរបស់យើងនឹងកើតនាងក្នុងផ្លូវអាក្រក់អញ្ចឹងទៅតកែធំនឹងគាត់ក៏បានចាប់ការទៅលើប្រុសប្រុសពីរអ្នកនេះនៅដល់នាំគ្នាចង់ការពារតួស្រីរបស់យើងឡើងខ្ទេចខ្ទីតែម្ដងហើយគាត់ក៏បានប្រាប់ណាថាលើក្រោយនេះនឹងមានរឿងជាបន្តទៀតហើយពេលហ្នឹងដោយសារតែតួប្រុសរបស់យើងនឹងគឺនៅតែបកកែតវ៉ាជាមួយនឹងលោកគួននឹងច្រើនខ្លាំងពេកអញ្ចឹងហើយលោកគួននឹងក៏បានបាញ់តួប្រុសរបស់យើងតែម្ដងហើយទៅបាញ់ដោយទាំងពីរអ្នកតែម្ដងនាងយូរូអានេះវិញនាងក៏បានប្រាប់តួស្រីយើងណាថាមិនមើលថែបងហើយយន់ទេជាអ្នកនាងជាចំនាងជាអ្នកមើលថែគាត់វិញអញ្ចឹងហើយគឺតួស្រីរបស់យើងគាត់ក៏ជួយមើលថែអ្នកផ្សេងហើយសំខាន់ទៅទៀតនោះតួស្រីរបស់យើងឥឡូវនេះដែរគាត់គឺបានមានផ្ទៃពោះហើយអញ្ចឹងហើយតួស្រីរបស់យើងគាត់គឺមានអារម្មណ៍ថាទោះបីជាកូនមួយនេះឪពុករបស់គេមិនចង់ទទួលស្គាល់ស្អប់គាត់យ៉ាងណាក៏ដោយតួស្រីរបស់យើងគាត់ក៏នៅតែចង់មើលថែកូនមួយនេះគឺឲ្យបានល្អជាទីបំផុតគឺតួស្រីរបស់យើងគឺគាត់ត្រូវតែមើលឲ្យបានល្អណាគាត់ចង់ឲ្យកូនរបស់គាត់ហ្នឹងគឺត្រូវលំបាកអីនោះទេដូច្នេះហើយហើយយន់នេះគេក៏បារម្ភជាមួយនឹងតួស្រីរបស់យើងជាខ្លាំងហើយតួស្រីរបស់យើងគាត់ក៏មិនអាចឲ្យគេនឹងគឺបានដឹងពីរឿងដែលគាត់នឹងគឺមានផ្ទៃពោះបានទេពីព្រោះអីតួស្រីរបស់យើងគាត់ខ្លាចខ្លាចថានៅពេលដែលតួប្រុសយើងបានដឹងនាងយូរូក៏អាចដឹងហើយដឹងថាកូនមួយនេះគឺជាកូនរបស់ហើយយន់ប្រកាសណាថាយូរូនាងប្រកាសជារវាថារឿងជាច្រើនតែម្ដងណាធ្វើយ៉ាងណាក៏ដោយធ្វើបាបតួស្រីរបស់យើងហើយក៏មិនអាចឲ្យកូនរបស់តួស្រីរបស់យើងគឺត្រូវកាត់ឡើងបានចឹងទៅគឺតួស្រីរបស់យើងគាត់គឺត្រូវតែធ្វើយ៉ាងណាក៏ដោយការពារកូនរបស់ឲ្យគាត់ឲ្យមានសុវត្ថិភាពឲ្យអស់ពីសមត្ថភាពរបស់គាត់តែម្ដងហើយតួស្រីយើងក៏បានមកគោរពភ្នោរបស់ប្អូនប្រុសរបស់គាត់ហើយគាត់ក៏បានប្រាប់ណាថាឥឡូវនេះគាត់លេងអី ហើយហើយគាត់ក៏អាចមើលថែកូនរបស់គាត់បានតួប្រុសរបស់យើងហ្នឹងក៏មករកតួស្រីរបស់យើងតាន់ពេលចាំពេលហ្នឹងនេះចឹងហើយគាត់ក៏បានសួរតួស្រីថាមានរឿងអីកើតឡើងខ្លះតែពេលហ្នឹងគឺតួស្រីរបស់យើងគឺគាត់ក៏ពិថាចង់ឲ្យប៉ារបស់គាត់បងប្អូនរបស់គាត់សប្បាយចិត្តគាត់ក៏បានកាន់ដៃតួប្រុសរបស់យើងជាប់ហើយគាត់ក៏បាននិយាយថាគាត់នឹងគេហ្នឹងគឺនឹងស្រឡាញ់គ្នាមើលថែគ្នាបានល្អចឹងទៅក៏ធ្វើឲ្យមេងយូរូនៅពេលដែលនាងមកតាន់ចាំពេលហ្នឹងដែរនាងក៏ខឹងខ្លាំងមែនតើហេតុអីបានជាធ្វើរឿងមួយហ្នឹងហេតុអីបានជាតួប្រុសរបស់យើងព្រមជាមួយតួស្រីរបស់យើងដែរតួស្រីរបស់យើងគាត់គឺត្រឹមចង់ឲ្យគេសប្បាយចិត្តណាតែពេលហ្នឹងដែរនេះស្រាប់តែនាងយូរូហ្នឹងនាងក៏បាននិយាយណាថាកូននេះគឺមិនមែនជាកូនរបស់តួប្រុសរបស់យើងនោះទេគឺជាកូនរបស់អ្នកផ្សេងទៅវិញនោះទេដូច្នេះហើយនាងយូរូហ្នឹងក៏បានប្រាប់ទៅកាន់តួស្រីនាងបានដឹងថាហេយហេយន់ហ្នឹងគឺបានស្រឡាញ់តួស្រីរបស់យើងទេអញ្ចឹងហើយនាងក៏បាននិយាយថាទោះបីជាកូននេះគឺជាកូនរបស់តួប្រុសក៏ដោយក៏តួប្រុសយើងមិនអាចទទួលយកទទួលខុសត្រូវដែរតែតួស្រីរបស់យើងលើកនេះគាត់គឺមិនចង់នៅតែឯងទៀតទេគាត់ក៏បានប្រាប់ទៅកាន់ហយន់ហ្នឹងគឺត្រង់ត្រង់តែម្ដងថាកូននេះគឺជាកូនរបស់គេហើយគាត់ក៏មិនដែរទៅនៅជាមួយនឹងប្រុសដតីផងដែរអញ្ចឹងទៅនៅពេលហ្នឹងហយន់ហ្នឹងគាត់ក៏បានប្រូស្ដាប់តាមតួស្រីហើយក៏បានអនុញ្ញាតឲ្យតួស្រីរបស់យើងហ្នឹងមកនៅក្នុងផ្ទះរបស់គាត់តាមម្ដងហើយក៏បាននិយាយល្អល្អទៅកាន់តួស្រីហើយតួស្រីរបស់យើងនៅពេលដែលគេបាននិយាយផ្អែមដាក់គាត់អីចឹងទៅតួស្រីយើងគាត់ក៏ចាប់ផ្ដើមអារម្មណ៍ល្អបន្តិចហើយសាប់ទៅពេលហ្នឹងអ្នកបម្រើដែលជាកូនចៅរបស់មេងយូរូហ្នឹងក៏បានថតវីដេអូដែលតួប្រុសតួស្រីយើងកំពុងតែនិយាយផ្អែមល្ហែមជាមួយគ្នាឲ្យនាងមើលយូរូគ្រាន់តែឃើញរូបភាពបែបហ្នឹងហើយនាងក៏ក្តៅមួយរំពេចតែម្ដងព្រោះអីដោយសារតែនាងកំពុងតែស្អប់តួស្រីរបស់យើងខ្លាំងចឹងទៅនៅពេលហ្នឹងដែរនេះគឺស្រាប់តែតួស្រីរបស់យើងក៏ដួលសន្លប់ភ្លាមភ្លាមហើយយូរូនេះវិញនាងក៏បានទេប្រាប់ណាថានាងក៏ឈឺចឹងទៅតួស្រីរបស់យើងគាត់ក៏បានធ្វើជាឈឺដូចគ្នាអញ្ចឹងទៅតួប្រុសរបស់យើងគាត់បានទៅរកនាងយូរូហ្នឹងទេក៏វាថាទុកតួស្រីរបស់យើងហ្នឹងហើយពេលហ្នឹងគឺតួស្រីរបស់យើងគាត់ក៏មិនបានអនុញ្ញាតឲ្យតួប្រុសតាណាដូចគ្នាសក់ចិត្តសំដែងវាថាឈឺដែរតែក៏ធ្វើជារំអួយអីបន្តិចទៅណាដើម្បីឲ្យតួប្រុសរបស់យើងមិនអាចចេញពីណាទៅគាត់បានហើយសំខាន់កូននេះគឺជាកូនរបស់គាត់ទៀតចឹងទៅនាងយូរូនេះវិញនាងក៏គិតថាយ៉ាងណាក៏ដោយតួប្រុសហានៅតែមករនាងនាងគឺនៅតែជាអ្នកឈ្នះតួស្រីរបស់យើងគ្មានថ្ងៃអាចឈ្នះនាងបានទេចឹងហើយគឺតួប្រុសរបស់យើងគាត់ក៏បានឆ្លៀតរកគ្រូពេទ្យដើម្បីឲ្យមកមើលថែនាងយូរូនឹងដូចគ្នាក៏ឲ្យគ្រូពេទ្យនៅមើលគាត់បាននៅមើលនាងយូរូនឹងតែផ្ទាល់ទេយូរូនេះវិញនាងក៏សំដែងធ្វើជាអញ្ចេះឈឺទៀតហើយដើម្បីឲ្យតួប្រុសហើយយ៉ាងណាក៏ដោយគឺត្រូវទៅនៅជាមួយនាងនាងមិនអាចទ្រាំនៅកន្លែងផ្សេងបាននោះទេចឹងទៅនាងយូរូនេះនាងក៏គិតថាតួប្រុសហើយគឺមិនអាចទៅណែចោលនាងបានទេនាងគិតថាតួប្រុសនៅតែស្រឡាញ់នាងតួប្រុសយើងប៉ាត់មែនគឺនៅតែនៅមើលថែនាងដដែលហើយក៏បានឲ្យគ្រូពេទ្យហ្នឹងគឺនៅមើលចាំអត់មើលថែនាងនៅនឹងយូរហើយពេលនឹងយូរខ្លាចតែតួប្រុសយើងរត់ទៅបាត់ទៀតនាងក៏ធ្វើជាសន្លប់បកែត្រូវត្រូវចឹងទៅគ្រូពេទ្យហ្នឹងក៏បាននាំនាងទៅភ្លាមភ្លាមហើយពេលដែលតួប្រុសរបស់យើងនៅមើលថែនាងយូរូខอยដេកលក់ហ្នឹងនាងយូរូក៏បានទិញទូរស័ព្ទតួប្រុសយើងយកមកថតរូបរបស់គាត់ជាមួយនឹងតួប្រុសរបស់យើងនេះផ្ញើទៅឲ្យតួស្រីរបស់យើងតែម្ដងហើយតួស្រីយើងឃើញហើយហ្នឹងក៏ស្រក់ទឹកភ្នែកទៀតហើយព្រោះអីគិតថាស្មានតែគេហ្នឹងគឺស្មោះជាមួយគាត់លេងខ្វល់ជាមួយយូរូហើយតែបើជាតួប្រុសរបស់យើងគេនៅតែមើលថែយូរូនៅតែខ្វល់ជាមួយនាងដូចដើមហើយតួស្រីរបស់យើងហ្នឹងគឺនៅតែមិនសំខាន់សម្រាប់តួប្រុសរបស់យើងចឹងដូច្នេះហើយធ្វើឲ្យតួស្រីរបស់យើងក៏គិតថាតើតួប្រុសនៅស្រឡាញ់គាត់ដែរអត់តើគិតទៅលើគាត់ហ្នឹងគឺបែបណាតួប្រុសរបស់យើងហ្នឹងគឺដូចថាមិនដែរខ្វល់ជាមួយតួស្រីរបស់យើងណាចឹងហើយគឺតួស្រីរបស់យើងគាត់អត់សប្បាយចិត្តតួសសោះហើយគាត់ឈឺដល់ថ្នាក់នេះតួប្រុសរបស់យើងនៅតែមិនខ្វល់ជាមួយគាត់ហើយតួប្រុសជាទៅនៅជាមួយនឹងនាងយូរូដល់ទៅភ្លឺបែបហ្នឹងទៀតទេចឹងហើយយូរូនាងក៏បានប្រាប់តួស្រីថានាងគឺគ្មានម្ដងទេតែមកពីនាងឈឺដែរហើយនាងក៏ដឹងណាថាតួស្រីរបស់យើងគឺពិតឥឡូវនេះបានមានកូនជាមួយតួប្រុសនាងមិនចង់ធ្វើបែបហ្នឹងទេពេលហ្នឹងគឺរយន់ហ្នឹងក៏បាននៅមើលថែតួស្រីហើយក៏បាននៅខំនិយាយជាមួយតួស្រីរបស់យើងអីចឹងទៅគឺដើម្បីតែកុំឲ្យតួស្រីរបស់យើងហ្នឹងគឺខឹងពេលហ្នឹងយូរូបន្ទាប់ពីតួប្រុសយើងចេញទៅបាត់ភ្លាមនេះក៏ចេញជារឹកប៉ិតមកភ្លាមតែម្ដងហើយនាងក៏បានប្រាប់ថាអញ្ចឹងនាងធ្វើបំពេញមិញហ្នឹងនាងគ្រាន់តែសម្ដែងទេនាងគឺស្អប់តួស្រីនៅតែដូចដើមចឹងតែតួស្រីរបស់យើងវិញគឺគាត់បានដឹងថានាងគឺបែបណាហើយពេលហ្នឹងសត្វតួស្រីរបស់យើងគាត់ក៏បាត់បងស្មារតីម្ដងទៀតចឹងទៅគឺតួប្រុសយើងឡើងភ័យខ្លួនតែម្ដងគាត់ក៏បានហៅគ្រូពេទ្យភ្លាមភ្លាមលោកគ្រូពេទ្យក៏បានប្រាប់ថាគឺឥឡូវនេះដែរនេះគឺតួស្រីរបស់យើងគឺត្រូវវះកាត់ជាបញ្ញាប់ហើយតួស្រីរបស់យើងមិនអាចទ្រាំទ្រជាមួយនឹងជំងឺរបស់គាត់ហើយណាមួយទៀតតួស្រីយើងនឹងក៏ត្រូវបានតួប្រុសធ្វើបាបខ្លាំងពេកអញ្ចឹងហើយឥឡូវនេះដែរនេះគ្រូពេទ្យគាត់ក៏ថាគាត់នឹងធ្វើឲ្យបានអស់ពីសមត្ថភាពព្រោះអីគឺតួស្រីរបស់យើងគឺធ្ងន់ធ្ងរខ្លាំងណាស់ឥឡូវនេះហើយក៏មករករឿងមេងយូរូហ្នឹងហើយមេងយូរូនេះហើយនាងក៏បានថានេះមិនជាកំហុសរបស់នាងទេគឺជាតួប្រុសរបស់យើងនឹងឯងតែតួប្រុសរបស់យើងគឺជាមូលហេតុធ្វើឲ្យតួស្រីត្រូវមកឈឺខ្លួនបែបហ្នឹងតួប្រុសរបស់យើងវិញគាត់គឺនៅតែបន្ត ទោសទៅកាន់មេងយូរូចឹងទាំងតែតួប្រុសរបស់យើងនឹងឯងដែរមិនអាចដឹងពីអារម្មណ៍របស់ខ្លួនឯងបានហើយនៅតែមិនអាចបែងចែកនៅតែទៅរកអ្នកនេះអ្នកនោះហើយសំណាងអីនេះពេលនឹងស្មានតែតួស្រីរបស់យើងត្រូវផុតដង្ហើមហើយតែតួស្រីរបស់យើងគឺនៅល្អដូចដើមទេហើយរូបភាពដែលតួប្រុសរបស់យើងបានឃើញហ្នឹងគឺជាតួស្រីយើងពិតប្រាកដហើយនាងយូរូឯនេះវិញពេលហ្នឹងនាងក៏ប៊ីសនឹងទៅសម្រាប់តួស្រីរបស់យើងទៅហើយគុំតែតួស្រីយើងបានដឹងមុនចឹងហើយគាត់ក៏បានដាក់រូបម៉ារកាំងហ្នឹងគឺនៅលើក្រេហ្នឹងហើយចឹងទៅនៅពេលនាងបើកទៅឃើញឡើងភ្ញាក់តែម្ដងព្រោះអីមិននឹកស្មានថាតួស្រីរបស់យើងគឺបានដឹងបែបហ្នឹងណាចឹងហើយឥឡូវនេះគឺតួស្រីរបស់យើងក៏បានប្រាប់ត្រង់ត្រង់គាត់គឺលែងចង់នៅទីហ្នឹងទៀតហើយហើយហើយយន់ហ្នឹងក៏មិនចាំបាច់មកសុំត្រូវរើគ្នាអីទៀតផងដែរព្រោះអីគឺតួស្រីរបស់យើងគាត់គឺចង់ចាប់ផ្ដើមជីវិតថ្មីរបស់គាត់គាត់ចង់នៅជាមួយនឹងមនុស្សណាដែលធ្វើឲ្យគាត់ហ្នឹងគឺមានអារម្មណ៍ថាមិនសប្បាយចិត្តធ្វើឲ្យគាត់ហ្នឹងគឺតែងតែមានអារម្មណ៍ថាឈឺចាប់ណានៅពេលដែលឃើញមុខគេបែបហ្នឹងតែយ៉ាងណាក៏ដោយតួប្រុសរបស់យើងគាត់គឺនៅតែមិនខ្វល់ដូចដើមអញ្ចឹងនាងយូរូនេះវិញនាងក៏គិតថាអញ្ចេះតួប្រុសរបស់យើងនៅតែត្រឡប់មករកនាងនៅពេលតួស្រីយើងទៅបានតែបែរជាឥឡូវនេះហាគឺតួប្រុសរបស់យើងនេះគាត់ក៏បានមករៀបចំពិធីរៀបការមួយឲ្យតួស្រីរបស់យើងនិយាយទៅគឺជាការចាប់បង្ខំតែម្ដងហើយពេលហ្នឹងគឺតួស្រីរបស់យើងហ្នឹងគាត់ក៏ត្រូវបានគេធ្វើបាបបន្តទៀតហើយនាងយូរូនេះវិញនេះនាងក៏មិនរួចខ្លួនផងដែរជួបជាមួយនឹងពួកអាក្រក់អាសាតែចង់បានលុយគេខ្លាំងពេកចង់ក្រោយគឺមានអីក៏ត្រូវបានគេធ្វើបាបដល់ធ្ងន់ធ្ងរណាដល់ផ្លូវចិត្តរបស់នាងចឹងហើយឥឡូវនេះនាងក៏ត្រឡប់មករកតួប្រុសយើងវិញតួប្រុសរបស់យើងគាត់ក៏លែងខ្វល់តួប្រុសយើងសោកចិត្តមកសុំតួស្រីយើងដើម្បីទៅត្រូវរើគ្នាវិញតែតួស្រីរបស់យើងគាត់ក៏ងាកក្រោយវិញហើយគាត់ក៏បាននិយាយថាគាត់គ្មានថ្ងៃត្រឡប់ទៅរកហើយយន់វិញទេពីព្រោះអីដោយសារតែអ្វីដែលគេធ្វើមកលើគាត់ធ្វើឲ្យតួស្រីរបស់យើងគាត់ឆ្អែតចិត្តខ្លាំងណាស់តួស្រីរបស់យើងគឺទ្រាំខ្លាំងណាស់នៅជាមួយតួប្រុសគាត់ខំធ្វើគ្រប់បែបយ៉ាងការមានកូនគាត់អង្វរគេផងអីផងរហូតដល់ឥឡូវនេះគឺតួកូនរបស់តួស្រីយើងគឺត្រូវរលូនចឹងហើយគឺតួស្រីរបស់យើងគាត់គឺមិនអាចនៅជាមួយគេបានហើយគ្មានហេតុផលអីដែលគាត់ត្រូវទៅអភ័យទោសឲ្យមនុស្សប្រុសម្នាក់នឹងទៀតផងដែរចឹងតើឥឡូវនេះដែរនេះគឺតួស្រីរបស់យើងគាត់គឺត្រូវមកចាប់ផ្ដើមជីវិតថ្មីរបស់គាត់ឡើងវិញទោះបីជាតួស្រីត្រូវរកការងារតូចៗយកមកធ្វើប្រាក់ខែតិចតួចយ៉ាងណាក៏ដោយតែក៏អាចចិញ្ចឹមជីវិតរបស់គាត់តែម្នាក់ឯងបានហើយមែនតួប្រុសរបស់យើងវិញគាត់ក៏កំពុងតែពិបាកចិត្តខ្លាំងហើយគ្នារបស់គេនឹងក៏បានរៀបចំស្រីស្រីឲ្យគេចឹងទៅតែគេនៅតែមិនខ្វល់ទេតួស្រីរបស់យើងវិញគាត់ក៏បានជីងមកខាងក្រៅហើយក៏ឃើញស្រែនៅលើតុភ្លាមគឺដាក់ផ្អកយកអកយកគ្មានខ្វល់អីមិនបន្តិចតួប្រុសរបស់យើងវិញគាត់ក៏បានសួរតួស្រីហេតុអីបានជាធ្វើបែបហ្នឹងតួស្រីយើងនៅស្រឡាញ់គាត់ដែរអត់អីចឹងណាតែតួស្រីយើងគាត់និយាយដដែលដដែលចឹងថាគាត់មិនត្រឡប់រកបរិសម្នាក់ហ្នឹងទេហើយមេយូរួលនេះវិញនេះដោយសារតែនាងគឺបាត់បង់អ្វីអ្វីគ្រប់យ៉ាងតួប្រុសក៏លែងខ្វល់ចឹងហើយនាងក៏បាត់បង់ស្មារតីទៅដូចគ្នាហើយតួស្រីរបស់យើងវិញគាត់គឺខំឲ្យវាថាមិនចង់ឲ្យតួប្រុសមកតាមគាត់ទេតែតួប្រុសនៅតែរត់មកតាមចឹងហើយគេក៏ថាទោះបីយ៉ាងណាក៏ដោយក៏តួប្រុសរបស់យើងហ្នឹងហើយតួប្រុសយើងក៏បានប្រាប់តួស្រីតួស្រីយើងចង់រត់ទៅដល់ណាគាត់ក៏ទៅតាមដល់ហ្នឹងហើយពេលហ្នឹងគឺស្រីចឹងល្អយូរូហ្នឹងមិនដឹងរត់មកពីណាទេនាងក៏បានទាញកប៉ិតមករត់មកចាក់តួស្រីតែតួប្រុសរបស់យើងជាអ្នករងជំនួសហើយតួប្រុសយើងគាត់ក៏បានសូមវល់តួស្រីរបស់យើងគាត់ខំធ្វើប៉ុណ្្នឹងហើយតែតួស្រីអាចអភ័យទោសឲ្យគាត់បានដែរអត់តួស្រីក៏គិតថាលឹកនេះបថុយមកក្តារទៀតតួស្រីយើងក៏ប្រអភ័យទោសឲ្យគេពិតមែន។